ស្តី Good evening. In នេះមើលទឹក 500 ណាបង meters, ប្អូនមាននេះ turn left. ទឹកឥឡូវនេះឡើងពេញព្រៀប Les contacts que រៀងរាល់ពេលខែខែ4ខែ3ខែ4ហ្នឹងចាប់អស់តកកចាប់អស់តកកគឺចាប់ភ្លៀងទាំងភ្លៀងផងទាំងតកកផងតែរលាយទៅវាមកតាមស្ទឹងនេះគឺថាពេញព្រៀបមានឆ្នាំខ្លះហ្នឹងគឺមានលិចដល់ផ្ទះប្រជាជនដែលគាត់រស់នៅតាមដងស្ទឹងហ្នឹងទៀតឥឡូវនេះកំពុងធ្វើដំណើរទៅបាន family doctor ហើយ5ឆ្នាំតម្រាំបានតាំងពីមុនកូវីដមកហើយបានហ្នឹងបានកូនទៀតណាកូនបើឥឡូវនេះពិបាករក family doctor ណាមកពី doctor គាត់ចាស់ចាស់អស់ហើយគាត់ retire ហើយក្មេងៗឥឡូវគេមិនសូវរៀនទេដោយសារ doctor ពិបាកពេកហត់ពេកអត់មានពេលវេលាឲ្យគ្រួសារឲ្យខ្លួនឯងព្រោះ doctor គឺ24ម៉ោងប្រចាំការបាក់ណាស់ប៉ុន្តែអឺក្នុងមួយរយៈនេះដូចជាឮតែមានអឺឃើញផ្ញើសបុតមកហ្នឹងគឺអឺខាងរដ្ឋាភិបាលគេសិតតែមានច្បាប់គេហ៎បងប្អូន សូម្បីតែ doctor ហ្នឹងក៏គេមានច្បាប់គេអនុញ្ញាតអឺពេលណាដែលគេឲ្យយើងអាចអឺ doctor នឹងអាចទទួលយកអឺជា doctor ក្នុងគ្រួសារអញ្ចឹងណាឥឡូវត្រូវទៅហ្នឹងគឺកន្លះម៉ោងបានទៅដល់នៅក្នុងភូមិមួយទៀតបើនៅស្រុកខ្មែរយើងគេថាដូចជាមិនមែនភូមិទេដូចឃុំមួយទៀតណាឆ្ងាយដែរ ចាត្រូវបើកតាម highway នេះចាឲ្យបងប្អូនមើលហើយហើយមើលដើមឈើខែនេះអឺមើលទេសភាពមិនសូវជាស្អាតទេតែមួយខែនេះទេខែ4ហ្នឹងគឺស្ងួតស្ងាត់មែនតើ នេះអា building ធំធំហ្នឹងគឺសិតតែអឺ building សម្រាប់គេជួលឲ្យចាស់ចាស់ហើយនឹងកន្លែងដែលចាស់ចាស់អឺរដ្ឋគេជួយជួយផងណាបងប្អូននេះព្រោះនៅកន្លែងនេះគឺកន្លែងពេទ្យនេះឡាណូតយ៉ាពេទ្យឡាណូតយ៉ាអឺសិតតែចាស់ចាស់ នៅនេះស្រួលដែរស្រួលម្យ៉ាងនេះគេដាក់ habité habitation ឥឡូវធ្វើធ្វើច្រើនណាអឺសម្រាប់ចាស់ចាស់ហើយមានកម្រងថាពេលចាស់ទៅមករស់នៅចិត្តចិត្តពេទ្យហើយគឺកន្លែងហ្នឹងសម្រាប់យើងហើយហើយដាក់ឈ្មោះដាក់ឈ្មោះយើង apply ដាក់ឈ្មោះនៅ มันងាយបានទេប៉ុន្តែតលតែ65 65ទៅបានគេគេអាចឲ្យយើងដាក់ apply ចុះឈ្មោះសុំកន្លែងហ្នឹងនៅណាចាហើយអឺយើងមានយើងយើងមាន retraite អញ្ចឹងយើងមានប្រាក់ឧបត្ថម្ភចាស់គឺគេកាត់យើងកាត់យើងដើម្បីយកទៅ អឺឈ្នួលថ្លៃផ្ទះនឹងប៉ុន្តែគ្រាន់ថាវានៅចិត្តពេទ្យមានសេវាកម្មល្អគេមើលថែហើយទៅមើលនៅកន្លែងចាស់នឹងទៀតណាគឺមានគ្រប់មានតាំងពីកន្លែងហាត់ប្រាណគឺសួនច្បារកន្លែង park គេហ្នឹងគឺមានគ្រប់ចាសេវាកម្មល្អហើយគិតថា ចាស់ទៅកូនម្នាក់ម្នាក់គេរវល់ការងាររៀងខ្លួននៅស្រុកនេះគឺពេលចាស់ហ្នឹងគឺមានតែនៅនៅនឹងកន្លែងចាស់ហើយ ចាដោយសារអឺកូនម្នាក់ម្នាក់គេទៅធ្វើការនៅឆ្ងាយចង្ការគេបែកមានគ្រួសាររៀងខ្លួន ចេញទៅការនោះជាប់ទៅ ឥឡូវជាប់ហើយជាប់អានេះមានផ្ទះភ្លើងហ៎ okay ផ្ទះភ្លើងផ្ទះភ្លើងនេះគឺសម្រាប់ឆ្លងកាត់ពីភូមិមួយទៅភូមិមួយណាបើខ្មែរយើងនៅគេហៅភូមិមួយទៅភូមិមួយមិនមែនធំភូមិទេឃុំទៀតណាចា អានេះគេហៅខ្សែក្បាត់ក្រុង ក្បាត់ក្រុង okay ខ្សែក្បាត់ក្រុងហើយស្មោះនេះហ្នឹងកំពុងមកពេញហើយណាបងប្អូនអើយមើលចង់បានថាខ្ញុំសំណាងដែរតាំងពីមកនៅកាណាដា30ឆ្នាំជាងហើយធ្វើការនៅទាំងផ្ទះអត់ដែលទៅអត់ដែលទៅក្រៅមិនសំណាងអីសំណាងថាអត់ stress ជាមួយនឹងពេលវេលាការងារតែប្រាក់ខែបន្តិច ប៉ុន្តែបើយើងទូទាល់ទៅអឺធ្វើម៉េចឲ្យបានស្រួលមើលកូនតាំងពីកូនតូចតូចមកមិនដែលដាក់នៅក្នុង nursery ទេមិនដែលឲ្យគេមើលទេមើលតែខ្លួនឯងប៉ុន្តែគ្រាន់តែមួយដែលមានបញ្ហាធំបំផុតគឺចេះអង់គ្លេសតាំងពីស្រុកខ្មែរធ្វើការអាចធ្វើការជាមួយបារាំងអីបាន ស្ដាប់អីបានខ្លះតែដល់ទៅពេលមកដល់នេះត្រកដោយសារអីអត់អត់បានទៅធ្វើការនៅក្រៅយើងយើងអត់បាន practice ណាចឹងបានថាអឺអ្វីក៏ដោយតើតែយើង practice ដោយខ្លួនឯងធ្វើអីក៏ដោយធ្វើខ្លួនឯងយើង practice ដោយផ្ទាល់ទៅទៅយើងដឹងហើយនឹងយើងចេះចាំបានថាបទពិសោធន៍ដោយផ្ទាល់ការងារទោះបីជោគជ័យមិនជោគជ័យតែឲ្យតែយើងបានធ្វើដោយផ្ទាល់នោះយើងនឹងដឹងចានេះគឺកន្លែង railway station កន្លែងស្ថានីយ៍ស្ថានីយ៍រថភ្លើងផ្ទះបននេះផ្ទះបនខ្ញុំត្រូវឆ្លងណាឃុំដែលខ្ញុំនៅគឺឡាណូតយ៉ាងឥឡូវមកចូលផ្ទះបនហើយគ្រាន់តែគ្រាន់តែទៅរក Doctor Family ចានេះប្រញាប់ទៅពួកអីគេឲ្យរយៈពេលតែមួយខែទេបើយើងខកខានគេអត់ទទួលទេហើយពិបាករណាស់រងចាំឡើងប្រហែលផ្លូវថ្នល់ខ្វាត់ខ្វែងបើនេះនៅអម autoroute ហ្នឹងក៏មានផ្លូវនៅគៀននោះដែរប៉ុន្តែនៅតែជាប់ដឹងថាឡានមកពីណាមកពីណីទេ ចង់ពេល ធ្វើការធ្វើការសិតតែឆ្លងពីភូមិមួយទៅភូមិមួយគឺថាម្នាក់ម្នាក់ស្ទះផ្លូវ stress អ្នកខ្លះទុកកូននៅក្នុងកន្លែងសាលាទៀតត្រូវទៅយកគ្នាចាំបានថាមើលឃើញនៅស្រុកនេះចឹងបាននៅស្រុកនេះគេរស់នៅគេគោរពគ្នាទៅវិញទៅមកព្រោះថាម្នាក់ម្នាក់សិតតែមានការងារស្រុកគេ បើនិយាយពីរឿងរវល់វិញរវល់អត់មានអត់មានថ្ងៃសម្រាកដល់ពេលអញ្ចឹងទៅមនុស្សវាមិនសូវមានពេលទំនេរដើរលេងខូចច្រើនហើយការគោរពគ្នាហ្នឹងគឺគេគោរពហ្មងគេគោរពអឺបើនិយាយទៅគេឲ្យតម្លៃគ្នាចា ហើយសំបីថាបើអ្នកមានគាត់មានពីដូនពីតាមកនៅនេះបើសិនជាថាឲ្យតែខ្លាយជាអ្នកមានហើយគឺរាប់ដំណហេតុអីវាអត់មានហានិភ័យអត់មានហានិភ័យទេ ហើយគេយកប្រាក់ទៅបណ្ដុះប្រាក់ដូច្នេះអត់មានថ្ងៃនឹងគេបាត់បង់ទៅវិញទេអឺពលរដ្ឋនៅទីនេះគេអត់មាន សំខាន់ថាអ្នកជាអ្នកមានបណ្ណាគេ គេអត់មានខ្វល់ខ្វាយជាមួយនឹងយើងដូចថាអូខ្លាចឥទ្ធិពលឬក៏អីអត់ទេបានថានៅទីនេះគឺអត់មានអ្វីដែលគួរឲ្យយើងខ្លាចសិទ្ធស្មើគ្នាទាំងអស់គេរស់នៅបែបគេយើងរស់នៅបែបយើង នៅស្រុកនេះគេជឿនលឿនជឿនលឿនព្រោះថាម្នាក់ម្នាក់គេកើតមកពេលធំដឹងក្តីគេស្គាល់តម្លៃតម្លៃនៃជីវិតតម្លៃនៃជីវិតអីទេ គឺទាល់តែខំទាល់តែធ្វើការអានឹងទៅបានរស់បាន ម្នាក់ម្នាក់គឺត្រូវយកកម្លាំងយកចំណេះវិជ្ជាយកទៅរកប្រាក់គឺអត់មានធ្វើការអត់ធ្វើការហើយមានប្រាក់មកចិញ្ចឹមខ្លួនឯងទេអត់មានអ្នកណាជួយអ្នកណាសូម្បីតែកូនចៅនៅទីនេះណាក៏គេរស់ដើម្បីខ្លួនគេដែរពីបើធម៌ពុទ្ធណាគេថាខ្លួនទីពឹងខ្លួននៅស្រុកនេះតាំងពីតូចមកព្រោះនៅសាលាគឺគេអប់រំអត់ឲ្យយើងសម្លាប់សត្វចាសូម្បីតែសត្វតូចតូចហ្នឹងណាក៏គេអត់ឲ្យសម្លាប់ដែរ ហើយគេឲ្យក្មេងៗគាត់ចេះដាំដាំដើមឈើចាគេធ្វើអាគេហៅ object គេហ្នឹងគេមានការប្រឡងណាប្រឡងឲ្យកូនក្មេងគាត់រៀនដាំដើមឈើកាលកូនខ្ញុំនៅទូចទូចៗចាគេដាំដើមឈើហើយនឹងគេថែរក្សាបរិស្ថានអឺហើយគេឲ្យយើងចេះធ្វើអា bénévole bénévole ហ្នឹងគឺការជួយដោយឥតគិតថ្លៃ ជួយជួយអ្នកក្រជួយខាងសហគមន៍នានាដែលពួកគាត់ធ្វើការដើម្បីសង្គមណាជួយអ្នកក្រ ស្ម័គ្រចិត្ត ស្ម័គ្រចិត្តចាអញ្ចឹងបានថាអឺបើនិយាយបើនិយាយពីអឺច្បាប់នៅស្រុកនេះអត់ខុសពីច្បាប់របស់ព្រះពុទ្ធបានចែងមកឲ្យយើងអឺបដិបត្តិធម៌ទេដូចគ្នាបេះបិទបើនិយាយទៅតែប៉ុណ្ណឹងគឺបានន័យថាយើងអឺមានធម៌នៅក្នុងខ្លួនពេញតែម្ដងចង់បានក្មេងៗនៅស្រុកនេះ គេអត់ហ៊ានធ្វើការគេធ្វើការគេគេរៀនសូត្រដូចធ្វើការខាងកុងតាបអវកាអីចឹងណាគឺគេមានច្បាប់គេមួយគេសច្ចាប្រតិធានអឺពេលយើងរៀនចប់អញ្ចឹងយើងបានសញ្ញាបត្រគេឲ្យយើងទៅស្បត់ណាថាយើងនឹងបម្រើសង្គមដោយយុត្តិធម៌អត់មានពុករលួយហើយបើយើងធ្វើខុសនឹងច្បាប់គេ គេអាចដកម៉ែយើងគេថាដកដកសញ្ញាបត្រយើងណាចេញហើយក្មេងៗគាត់រៀនម្នាក់ម្នាក់មុខវិជ្ជាមួយមួយគឺរាប់សិបឆ្នាំ4 10ឆ្នាំទម្រាំនឹងបានអញ្ចឹងហើយបានថានៅស្រុកនេះគេកាត់បន្ថយរឿងពុករលួយនឹងហើយដែលធ្វើឲ្យប្រទេសជាតិបានរីកចម្រើនការងារ ពួកគាត់ធ្វើប្រាក់ខែធំធំណាបើសិនជាអ្នកដែលគាត់ធ្វើអឺរៀនបានចេះដឹងធំធំមួយមួយណាហើយបើសិនជាគាត់តាហ៊ានតាគាត់អឺអឺពុករលួយអីហ្នឹងតើគេដឹងគេដក permis គឺខូច credit នៅនេះគឺសំខាន់ណាស់ credit យើងទៅរៀនភាសាទៀត គេឲ្យទៅរៀនភាសាទៀតអញ្ចឹងណាបងប្អូនចាហើយតែខូច credit ហើយធ្វើអីគាត់កើតដែរមួយជីវិតនេះគឺគេហៅថាខូចខូចគេឈ្មោះអញ្ចឹងបានថាទៅធ្វើអីក៏ដោយសំបីតែយើងទៅទិញអីក៏ដោយគេមើល credit យើងណាយើងអត់មានលុយក៏ដោយអត់បញ្ហានៅលើ credit និងប្រាក់ខែរបស់យើងមិនមែនយើងយកលុយទៅឲ្យគេមកសត់មកសត់តែម្ដងទេណានៅនេះអត់ទេអ្វីក៏ដោយក៏ត្រូវតែយើងបង់ប្រចាំខែដែរបើនិយាយទៅនៅនេះ គឺជាពាក់គេមួយជីវិត ចា OK បងប្អូនអរគុណច្រើនចាមកដល់ហើយនេះកន្លែង medical អានេះ Medic Centre Mascus ចូលដល់ហើយនេះគឺកន្លែង Doctor Family អូកន្លែងមានវិហារធំហ្នឹងនោះមួយនោះក៏ធំដែរនោះអានោះនៅមុខមេត្រូមកឆ្ងាយផងណានេះមកដល់ហើយចូលហើយកូនចូលហើយ okay, bye bye.